ដូនតាផ្ដាំថាចង់ធំខំពីតូចបើខ្លាចខូចកុំឆាប់ខឹងការអ្វីឲ្យចេះថ្លឹងកុំប្រឹងជុះតាមដំរីចង់ស្រួយដោយបន្លាត្រូវឧស្សាហ៍ដូរដៃដល់អាយុជិត50ឆ្នាំហើយទើបយល់នៅហេតុនិងផលគេយកថ្មមួយដុំមកច្នៃធ្វើរបស់ពីរយ៉ាងពាក់កណ្ដាលឆ្លាក់ធ្វើព្រះពុទ្ធពាក់កណ្ដាលទៀតធ្វើកម្មចន្ទាសួរទៅព្រះពុទ្ធថាពួកយើងកើតចេញពីដុំថ្មតែមួយសំអាងលើអ្វីបានជាមនុស្សគ្រប់គ្នាតែងតែដើរជន់លើខ្ញុំកណាតែបែរជាទៅថ្វាយបង្គំព្រះអង្គទៅវិញព្រះពុទ្ធមានពុទ្ធដីកាដោយញញឹមថាដោយសារតែមនាលឯងត្រូវបានគេកាត់តែមួយកំបិតតែព្រះអង្គវិញត្រូវឆ្លងកាត់ការឆ្លាក់រាប់ពាន់រាប់ម៉ឺនកំបិតដុំរាប់ពាន់រាប់ម៉ឺនញញួរឯណោះកម្មចន្ទាស្ដាប់ហើយក៏ស្ងាត់ឈឹងនៅក្នុងជីវិតមនុស្សក៏ដូចគ្នាដែរដើម្បីទប់បាននឹងការលុតដុំត្រូវទ្រាំឲ្យបាននឹងភាពឯកោទប់ឲ្យជាប់នៅទំនួលខុសត្រូវអាចបំពេញបាននៅបេសកកម្មជីវិតទើបមានតម្លៃក្នុងមួយជីវិតមនុស្សនេះកាន់តែចង់ឈ្នះចិត្តកាន់តែនឿយហត់កាន់តែអាក់អន់ចិត្តកាន់តែរញ៉េរញ៉ៃកាន់តែស្អប់ខ្ពើមគេកាន់តែខឹងខ្លាំងឡើងមើលទៅហាក់ដូចជាកំពុងធ្វើបាបគេតាមពិតគឺកំពុងតែធ្វើទរណកម្មខ្លួនឯងទៅវិញទេរៀនចេះទម្លាក់ចុះទើបជាការព្យាបាលខ្លួនឯងពេលចិត្តស្ងប់ហើយដំណេកក៏ល្អប្រសើរដែរមានអារម្មណ៍ធូរស្រាលហើយជំងឺដង្កាត់ក៏រលាយបាត់បង់ដែរគិតចេញហើយបញ្ហាសុខភាពក៏គ្មានទៀតដែរសុខភាពល្អហើយលាភសំណាងនឹងមកដល់ដោយធម្មជាតិហើយកុំភ្លេចពាក្យដូនតាថាតឹងគិតឲ្យធូរយូរគិតឲ្យឆាប់